Videoនេះនាំមកជូនលោកអ្នកដោយហាងលក់ទូរស័ព្ទដៃ Azitrust មានលក់ទូរស័ព្ទដៃ iPhone គ្រប់ស៊េរីមានទាំងមួយទឹកមានទាំងថ្មីជាប្រភេទ iPhone Original មកពីប្រទេសសហរដ្ឋអាមេរិក Azitrust ក៏មានសេវាកម្មធានាយ៉ាងត្រឹមត្រូវផងដែរចំពោះទូរស័ព្ទដៃមួយទឹកហាងលក់ទូរស័ព្ទដៃ Azitrust ក៏មានសេវាកម្មដឹកជញ្ជូនទូទាំងប្រទេសផងដែរហាងលក់ទូរស័ព្ទដៃ Azitrsut មានទីតាំងតែមួយគត់គឺស្ថិតនៅខាងកើតផ្សាររតនា Plaza ច្រកចូលទី2ផ្ទះលេខ G04 សង្កាត់ទឹកថ្លាខណ្ឌសន្តិសុខរាជធានីភ្នំពេញគោរពនឹងជំរាបសួរអ្នកទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំសូមនិយាយម្ដងទៀតចំពោះ iPhone SE2 បាទអញ្ចឹងខ្ញុំបាននិយាយមួយដែរពីមុនមកហ្នឹងអំពី iPhone SE2 មួយនេះប៉ុន្តែខ្ញុំមិនអស់ចិត្តព្រោះអីឥឡូវហ្នឹងខ្ញុំឃើញគេ review នៅលើអ៊ីនធឺណិតហើយ spec របស់ iPhone SE2 មួយនេះក៏ចេញជាក់លាក់ដែរបាទអញ្ចឹងខ្ញុំសម្រេចចិត្តធ្វើវីដេអូម្ដងទៀតដើម្បីជ្រាបបញ្ជ្រាបឲ្យបងប្អូនទាំងអស់គ្នាដឹងថាតើយើងគួរតែទិញវាដែរឬក៏អត់អញ្ចឹង iPhone SE2 គឺជា iPhone 8ជាមួយនឹង A13 Bionic chip បាទអញ្ចឹងអត់មានអីថ្មីទេបងប្អូនចំពោះការរចនាម៉ូដរបស់វានៅខាងក្រៅទាំងទំហំអេក្រង់របស់វាទាំង Touch ID ទាំង design ទាំងប៊ូតុងទាំងនិយាយចំទៅគឺជា iPhone 8ជាមួយនឹងម៉ាស៊ីនរបស់iPhone 11 Pro តែប៉ុណ្ណោះបាទអញ្ចឹងនេះគឺជាអ្វីដែលថ្មីវានៅតែរក្សាអេក្រង់ 4.7 inch ជាមួយនឹង HD Plus display ណា retina display បងប្អូន True Tone បាទអញ្ចឹងវាល្អដែរវាមិនអាក្រក់អីទេព្រោះអីអេក្រង់4.7 inch មួយនេះជាមួយនឹងកម្រិត PPI រហូតដល់ទៅ300ជាងណោះបាទអញ្ចឹងការមើលវីដេអូរបស់យើងជាមួយនឹងអេក្រង់តូចហើយ PPI វាច្រើនបាទអញ្ចឹងវាទោះបីវា HD Plus មែនប៉ុន្តែវារៀងលក្ខណៈច្បាស់គាត់បានដែរវាមិនធម្មតាបើសិនបងប្អូននិយាយចំពោះ HD Plus ឬក៏ 720p នេះទៅលើ Android phone ណាបាទអញ្ចឹងវាពិតជាមិនល្អទេសម្រាប់ឆ្នាំ2020ប៉ុន្តែ iPhone គាត់បានដាក់ PPI ខ្ពស់នៅក្នុងហ្នឹងបាទរហូតដល់ទៅ300 PPI ឯណោះ300ជាងណា329អញ្ចឹងហីបាទអញ្ចឹងការមើលវីដេអូរបស់យើងការមើលរូបភាពរបស់យើងនៅលើអេក្រង់ 4.7 inch នេះវាមិនចោទជាបញ្ហាអីប្រហែលនោះទេប៉ុន្តែវាជា IPS LCD ឬក៏ retina display ដែល Apple គាត់ហៅនោះវាមិនអាក្រក់អីទេបងប្អូនឃើញហើយនៅលើ iPhone 8 iPhone 8 Plus អញ្ចឹងទៅបាទអញ្ចឹង display របស់វានឹងគឺតែមួយអត់មានអីខុសគ្នាទេបងប្អូនវាមាន RAM ត្រឹមតែ 3GB តែប៉ុណ្ណោះជាមួយនឹង configuration memory 3ខុសៗគ្នាមាន64ជាមួយនឹង RAM 3GB មាន 128GB ជាមួយនឹង RAM 3GB ឬក៏256ជាមួយនឹងRAM 3GB ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងវារត់ជាមួយនឹង A13 Bionic chip ដែលជាម៉ាស៊ីនដ៏ខ្លាំងរបស់ក្រុមហ៊ុន Apple តែម្ដងដែលមាននៅលើ flagship របស់គាត់បាទអញ្ចឹង iPhone 11 Pro Max iPhone 11 Pro iPhone 11ធម្មតាអញ្ចឹងទៅ performance នៅលើ smartphone នៅនោះយ៉ាងម៉េចអាមួយនេះគឺវាអញ្ចឹងដែរបងប្អូនបាទអញ្ចឹងចំពោះ performance របស់វាអត់មានអីរារាំង iPhone SE2 នេះបានទេបាញ់ហ្គេមកប់តែម្ដងបងប្អូនបាទ rendering video editing video ប្រើកម្មវិធីធ្ងន់ៗអញ្ចឹងទៅបាទអាចទៅមុខបានយ៉ាងរលូនតែម្ដងចំពោះកាមេរ៉ារបស់ iPhone SE2 មួយនេះវាមានតែមួយគ្រាប់តែប៉ុណ្ណោះដែលមានទំហំ12 megapixel ជាមួយនឹងកម្រិត aperture f1.8 ខ្ញុំធ្លាប់បាននិយាយថានៅលើវីដេអូដែលខ្ញុំនិយាយអំពី iPhone SE របស់ខ្ញុំពីលើកមុននោះខ្ញុំបាននិយាយថាវាប្រហែលជាកាមេរ៉ា main sensor របស់ iPhone 11 Pro 11 Pro Max អញ្ចឹងទៅបាទអញ្ចឹងតាមពិតវាមិនមែនទេបងប្អូនវាអាចមិនមែនជា sensor របស់ iPhone 8 ទៀតផងក៏ថាបានដែរអញ្ចឹង performance របស់វានឹងការថតរូបរបស់វានឹងវាមិនសូវច្បាស់ទេមកល្មមណាពួកអី iPhone 8 iPhone 8 Plus កាមេរ៉ាវានឹងរៀងស្ទើរបន្តិចបាទមកល្មមប៉ុន្តែវាមិនបានដូច iPhone 11 Pro Max អីទេហើយបើសិនជាយើងធៀបជាមួយ Android ផ្សេងវិញបាទអញ្ចឹង Android ផ្សេងវាអាចថតរូបប្រហាក់ប្រហែលគ្នាដែរឬក៏អាចល្អជាងនឹងទៀតក៏ថាបានដែរបាទអញ្ចឹងកាមេរ៉ារបស់វានឹងខ្ញុំសូម confirm តែម្ដងបាទអញ្ចឹងមិនមែនជា sensor ដែលមាននៅលើ iPhone 11 Pro Max នោះទេបាទអញ្ចឹងវាជា sensor នៅចន្លោះ iPhone 8 ឬក៏ iPhone X អីចឹងទៅបាទអញ្ចឹងវាល្បាក់ហ្នឹងប៉ុន្តែវាអាចធ្វើការ record 4K video នៅក្នុងកម្រិត60 fps បានជាមួយនឹង OIS ទៀតផងលំនឹងណាបាទអញ្ចឹងកាមេរ៉ាខាងមុខរបស់វាហ្នឹងគឺមានទំហំ7 megapixel ស្តៀងគ្នាបិទទៅនឹង iPhone 8 Plus យើងបងប្អូនបាទអញ្ចឹងដែលមានកម្រិត aperture f2.2 ហើយយើងអាចធ្វើការ record video បានត្រឹមតែ 1080p វាអត់បាន 4K អីហ្នឹងគេទេហើយអ្វីមួយទៀតដែលខ្ញុំឃើញនៅលើការ review របស់អ្នក YouTuber ធំមួយចំនួនហ្នឹងវាអត់មាន night mode ទេបងប្អូនវាជារឿងចម្លែកមែនទែនពួកអីវារត់ជាមួយនឹង A13 Bionic chip ហើយវាមាន neural អីគេជា AI របស់ Apple នោះបាទអញ្ចឹងវាគួរណាស់តែ support ជាមួយនឹង
night mode បាទអញ្ចឹងប្រហែលជា Apple ធ្វើការជំរុញជាមួយនឹង software update អញ្ចឹងទៅអាចនាំ night mode មកកាន់អីគេ iPhone SE មួយនេះបាទអញ្ចឹងឥឡូវហ្នឹងវាអត់មាន iPhone សំទោសវាអត់មាន night mode ទេនៅលើ iPhone SE2 មួយនេះអូខេអញ្ចឹងទំហំថ្មជាទូទៅ Apple មិនដែលប្រាប់អំពីទំហំថ្មរបស់ smartphone ប្រកបទេក៏ដូចជា iPhone 11 11 Pro ប្រកបការពេលលើកមុនអញ្ចឹងណានៅលើ event ប្រកបអត់ដែលប្រាប់ថាទំហំថ្មប្រកបមានទំហំ3000 4000 5000 mAh អីចឹងទេគាត់ប្រាប់ថាអូកាន់ប៉ុណ្ណេះកាន់ជាងប៉ុណ្ណេះកាន់ជាងប៉ុណ្ណេះអីចឹងទៅបាទអញ្ចឹងក៏ដូចគ្នាទៅនឹង iPhone SE2 នេះដែរលុះត្រាតែគេចាប់កាន់ទៅគេតេស្តគេបើកមើលអញ្ចឹងទៅបានគេឃើញថាអូមានទំហំថ្មប៉ុណ្ណេះបាទអញ្ចឹងវាមានទំហំថ្មត្រឹមតែ1821 mAh តែប៉ុណ្ណោះជាមួយនឹងបច្ចេកវិទ្យាសាកលឿន 18W បាទអញ្ចឹងទំហំថ្មរបស់វាយើងឃើញថាវាតូចមែនប៉ុន្តែអេក្រង់វាបានត្រឹម HD+ ទេបងប្អូនហើយអេក្រង់របស់វានឹងបានត្រឹមតែ 4.7 អ៊ីងតែប៉ុណ្ណោះបាទអញ្ចឹងវាអត់សូវប៉ះពាល់ទៅដល់គុណភាពថ្មឬក៏សុខភាពថ្មរបស់ iPhone SE2 នេះទេក្រៅពីនឹងទៀតយើងឃើញថាវានៅតែមាន Touch ID អញ្ចឹងបងប្អូនដែលជាប៊ូតុង Home ដែលមនុស្សភាគច្រើនគាត់ចូលចិត្តហើយគាត់នឹកណាស់ដែរដែលឃើញថា Apple ឥឡូវហ្នឹងគាត់បានលុបបំបាត់ Touch ID ដែលមាននៅលើ iPhone ចាស់ៗរបស់គាត់ដែលគេស្គាល់ iPhone ថាអូស្រួលប្រើមែនទែនចុចតែប៊ូតុងមួយទៅត្រឡប់ទៅ Home menu អស់លេងតែម្ដងអញ្ចឹងណាបាទអញ្ចឹងឃើញថាគាត់បាននាំTouch ID នេះមកវិញហើយបានធ្វើការ improve ទៅលើ haptic feedback ទៀតផងបាទអញ្ចឹងវាមានលក្ខណៈប្រសើរជាង iPhone 8 Plus ទៀតផងទៅលើ Touch ID របស់ iPhone SE2 មួយនេះហើយវានៅតែមានប្រព័ន្ធការពារទឹក IP67 ដូចទៅនឹង iPhone 8 ចឹងបងប្អូនហើយមាន wireless charge ទៀតផងបាទអញ្ចឹងការសាកដោយមិនបាច់ប្រើខ្សែបាទអញ្ចឹងយើងឃើញថាដូចខ្ញុំនិយាយអញ្ចឹងវាជា iPhone 8ជាមួយនឹង A13 Bionic chip ហើយនៅតែរក្សារូបរាងនៅតែរក្សាfeature មួយចំនួនដែលមាននៅលើ iPhone 8មកដាក់នៅលើiPhone SE2 មួយនេះបាទអញ្ចឹងខ្ញុំសោកស្ដាយដែរដែលវាមិនមែនជា iPhone 11 camera system បាទអញ្ចឹងគាត់មិនបានដាក់ sensor ដែលមានលើ iPhone 11ណាបើសិនជាគាត់ដាក់ sensor នៅលើ iPhone 11នៅលើ smartphone នេះទៀតខ្ញុំគិតថាវាពិតជាល្អមែនទែនបាទអញ្ចឹងសំណួរសួរថាតើយើងគួរទិញវាអត់បងប្អូនអូខេឥឡូវខ្ញុំសួរទៅបងប្អូនចេះHow much you enjoy playing game on 4.7 inch screen ណា and how much you enjoy watching movie on HD screen តែប៉ុណ្្នឹងឯងបាទអញ្ចឹងសួរថាតើបងប្អូនអូខេដែរទេជាមួយនឹងការលេងហ្គេមនៅលើអេក្រង់4.7 អ៊ីងឬក៏អូខេដែរទេជាមួយនឹងការមើលវីដេអូអញ្ចឹងទៅយើងដឹងថាបានម៉ាស៊ីនខ្លាំងហើយប៉ុន្តែកាលណាម៉ាស៊ីនខ្លាំងពេកចុះបើអេក្រង់យើងតូចពេក so how much you enjoy playing game on a 4.7 inch display បងប្អូនគិតទៅកន្លែងហ្នឹងទៅបើសិនជាយើងគិតថា I don't care 720p and 4.7 I'm just good enough ណា good enough អញ្ចឹងទៅ okay and $500 good enough okay buy it ណា no wrong ប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនថា no ណាមិនគួរទិញទេបងប្អូនទាំងអស់គ្នាមិនគួរទិញទេទោះបីជា$399ក៏ដោយដូចខ្ញុំនិយាយមិនអញ្ចឹងតែពេលខ្ញុំ list spec មើលទៅបើសិនជាបានអីគេ camera system របស់ iPhone 11ខ្ញុំ recommend ឲ្យទៅទិញតែម្ដងបើសិនតម្លៃ$400ប៉ុន្តែនេះ camera ring ស្ទើរបងប្អូនទាំង camera ខាងមុខក៏ស្ទើរ camera ខាងក្រោយក៏ស្ទើរអញ្ចឹងបានតែម៉ាស៊ីនខ្លាំងហ្នឹងណាម៉ាស៊ីនខ្លាំងបាន A13 Bionic chip ហើយខ្លាំងហ្នឹងយកធ្វើអីណានៅលើអេក្រង់តូចមួយហ្នឹងបងប្អូនបាទអញ្ចឹងបងប្អូនយកទៅធ្វើអីគេលេងហ្គេមមែនបើសិនលេងហ្គេមតើបងប្អូនសប្បាយចិត្តដែរទេលេងហ្គេមជាមួយនឹងអេក្រង់តូចបាទអញ្ចឹងលេងហ្គេមសប្បាយចិត្តដែរទេជាមួយនឹងទំហំថ្មតូចប៉ុណ្ណេះណាលេងហ្គេមសប្បាយមើលវីដេអូសប្បាយចិត្តដែរទេជាមួយនឹងអេក្រង់តូចហើយកម្រិត HD នេះបាទអញ្ចឹងសួរខ្លួនឯងអញ្ចឹងទៅហើយតើសប្បាយចិត្តដែរទេតើពេញចិត្តដែរទេបាទអញ្ចឹង I don't know ណាអូខេអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនជួបគ្នានៅវីដេអូក្រោយបាយបាយ